រដ្ឋាភិបាលសម្រេចឲ្យអ្នកលក់ដូរតាមផ្សារមានសិទ្ធិកាន់កាប់ប្រើប្រាស់អាស្រ័យផលនិងផ្ទេរទៅឲ្យកូនចៅឬអ្នកដទៃចំពោះតូបរៀនស្តង់នឹងកន្លែងលក់ដូរដទៃទៀតនៅក្នុងផ្សារបើទោះបីជាពុំមានកម្មសិទ្ធិផ្ដល់ឲ្យក៏ដោយលោកហ៊ុនសែនថ្លែងថានេះជាយុទ្ធសាស្ត្រពន្ធភ្លើងជិះជាងអង្គុយបកផ្សែងសង្គមស៊ីវិលសាទរចំពោះចំណាត់ការនេះថែមទាំងចង់ឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់រឹតបន្តឹងបញ្ហាមួយចំនួនទៀតដូចជាការទារភាសីនិងថ្លៃឈ្នួលផ្សេងផ្សេងទៀតដែលត្រូវបានទារលើសពីច្បាប់កំណត់បាទអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះរាជរដ្ឋស្ដីពីការគ្រប់គ្រងផ្សារនៅទូទាំងប្រទេសចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់ថាសេចក្តីសម្រេចរបស់លោកនៅពេលនេះគឺដើម្បីកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋបន្ថែមលើនេះលោកហ៊ុនសែនបានសរសេរនៅក្នុងទំព័រទំនាក់ទំនងសង្គម Facebook របស់លោកកាលពីល្ងាចថ្ងៃទី15ខែសីហាដែលជាថ្ងៃចេញសារាចរនេះថានេះគឺជាការឆ្លើយតបតាមតម្រូវការរបស់អាជីវករក្រោយពេលដែលលោកបានចុះពិនិត្យស្ថានភាពពលរដ្ឋនឹងទទួលបានសំណើសុំពន្យាអាណត្តិកាន់កាប់តូបឲ្យបានច្រើនឆ្នាំជាងមុនលោកហ៊ុនសែនបន្តថានេះគឺជាយុទ្ធសាស្ត្រការពារផលប្រយោជន៍របស់ប្រជាពលរដ្ឋនិងទប់ទល់ចំពោះពួកអាក្រក់ដែលបោកប្រាស់ក្រុមអាជីវករតែបើទោះជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីពុំបានបញ្ជាក់ថាក្រុមនោះគឺជាអ្នកណាឡើយនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថាការសម្លាញ់របស់រដ្ឋាភិបាលគឺជួយកាត់បន្ថយបញ្ហាមួយចំនួននៅក្នុងការគ្រប់គ្រងផ្សារសារាចររបស់រដ្ឋាភិបាលបានបែងចែកជា4ប្រភេទផ្សារធំៗដើម្បីគ្រប់គ្រងគឺផ្សារប្រភេទកខគនិងខប្រភេទកគឺជាផ្សារដែលជាអំណាចរបស់រដ្ឋាភិបាលប្រភេទខសំដៅដល់ផ្សាររបស់រដ្ឋដែលត្រូវបានដាក់ឲ្យដេញថ្លៃជាសាធារណៈដើម្បីឲ្យឯកជនប្រមូលភាសីប្រភេទកគឺជាផ្សារដែលសាងដោយឯកជននៅលើដីរបស់រដ្ឋចំណែកប្រភេទខគឺជាផ្សារដែលសាងសង់ដោយឯកជននៅលើដីដែលទិញពីរដ្ឋសារាចរបញ្ជាក់ថានៅក្នុងផ្សារប្រភេទកនិងខរដ្ឋាភិបាលមិនកំណត់អាណត្តិលើសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលហើយអាជីវករអាចផ្ទេរសិទ្ធិកាន់កាប់ទៅកូនចៅឬអ្នកដទៃប៉ុន្តែផ្សារនិងទីតាំងផ្សារនៅតែជាកម្មសិទ្ធិរបស់រដ្ឋចំពោះប្រភេទកនិងខអាជីវករមានសិទ្ធិដោយនៅផ្សារប្រភេទកនិងខបាននៅពេលដែលផ្សារទាំងនោះត្រូវផ្ទេរមកជាទ្រព្យសម្បត្តិរដ្ឋវិញសារាចរក៏បានណែនាំឲ្យអាជីវករទាំងអស់ត្រូវបន្តបង់ប្រាក់ឈ្នួលប្រាក់ពន្ធនិងប្រាក់ភាសីទៅតាមសិភើបន្ទុកនាយកប្រតិបត្តិសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថានៅមានបញ្ហាមួយចំនួនទៀតដែលអាចកើតមានឡើងប្រសិនបើរដ្ឋាភិបាលមិនបានពង្រឹងការប្រមូលថ្លៃឈ្នួលនិងប្រាក់ភាសីបើទោះជាយ៉ាងនេះក្តីសារាចរដដែលសង្កត់ធ្ងន់ថាពិតមែនថាអាជីវករអាចផ្ទេរការកាន់កាប់ទៅឲ្យកូនចៅឬអ្នកដទៃក៏អាជ្ញាធរពុំផ្ដល់កម្មសិទ្ធិឲ្យឡើយពលគឺការកាន់កាប់ត្រូវសុំបានសម្គាល់សិទ្ធិពីសាលារាជធានីខេត្តក្រុងស្រុកឬខណ្ឌតាមសភាពជាក់ស្ដែងនាងខ្ញុំសុជីវីអាស៊ីសេរីភ្នំពេញ